សួស្តីអ្នកទាំងអស់គ្នាចឹងថ្ងៃនេះអឺខ្ញុំចង់មកតេស្តទឹកអណ្ដូងបន្តិចអានេះទឹកអណ្ដូងដែលខ្ញុំបានបូមពីអណ្ដូងនៅមុខផ្ទះហើយបូមយកមកដាក់ក្នុងអាងតែពិតទៅត្រាំអាងទេអាងនេះយើងតំធ្វើហើយហើយយើងត្រាំបូមយកទឹកអណ្ដូងនឹងយកមកត្រាំប៉ុន្តែឥឡូវឃើញវាកើតចៃទឹកហ្នឹងហើយវាមានចៃទឹករៀងច្រើនដែរអញ្ចឹងចាំមើលខ្ញុំនឹងសាកអឺតេស្តដាក់ត្រីចូលហ្នឹងហើយចាឥឡូវខ្ញុំទៅបង្ហាញអណ្ដូងដែលខ្ញុំបានបូមមកបន្តិចសិនតោះអ្នកនរគ្នាអញ្ចឹងឥឡូវយើងមកដល់អណ្ដូងហើយអញ្ចឹងនេះគឺទឹកអណ្ដូងដែលខ្ញុំបានបូមហ្នឹងហើយឃើញវាស្រកហើយអណ្ដូងនេះគឺមានត្រីមានអីរស់នៅបាន អនថានេះវាប្រភេទត្រីធម្មជាតិហ្នឹងហើយហើយវាមានកំប្លោកមានអីចឹងហើយមានខ្យងមានអីរស់នៅហ្នឹងហើយនេះទឹកអណ្ដូងដែលខ្ញុំបានបូមទៅហើយឥឡូវយើងនឹងធ្វើការសាកលបងដាក់ត្រីចូលមើលថាតើវាអាចរស់នៅបានអត់តោះអញ្ចឹងនេះអ្នកទាំងអស់គ្នាអញ្ចឹងនេះកូនត្រីកន្ទុយ3ហ្នឹងហើយពួកនេះកូន Godzilla ត្រីដែលខ្ញុំប្រកាត់ខ្លួនឯងផ្ទាល់ហើយយើងដួសវាយកទៅសាកល្បងតេស្តមើលក្នុងនេះប្រហែលជា11ត្រីហ្នឹងហើយអញ្ចឹងយើងយកវាទៅតេស្តមើលនៅក្នុងទឹកហ្នឹងតោះតោះអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវយើងមកដល់អាងយើងវិញហើយហើយក្នុងនេះតែពិតទៅមិញខ្ញុំប្រឡែងត្រីមួយក្បាលដែរហើយកូនកតុយ3នេះដែរប៉ុន្តែឥឡូវយើងសាកប្រឡែងថែមទៀតដោយសារឃើញវាមានចៃបើវារស់វាបានស៊ីចៃវាធំលឿនហ្នឹងហើយតែបើវាងាប់អាហ្នឹងយើងមានតែតាមហ្នឹង អានេះជាការពិសោធន៍សាកល្បងហ្នឹងហើយតោះអញ្ចឹងយើងប្រឡែងកូនត្រីយើងទៅហើយចាំតាមដានមើលទាំងអស់គ្នាថ្ងៃស្អែកថាតើកូនត្រីយើងអាចនៅរស់បានអត់ហ្នឹងហើយអរគុណ។